ទៀត នាឱកាសនេះយើងខ្ញុំជាកូនចៅចៅទួនសូមក្រាបថ្វាយមហាព្រះរាជកុសលថ្វាយចំពោះព្រះបរមវិញ្ញាណក្ខន្ធព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋ អត់ហត់ទេ កូនចៅចៅទួនព្រះអង្គទាំងអស់សូមសម្ដែងថ្វាយនៅកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅបំផុតនិងចងចាំជានិច្ចចំពោះព្រះរាជសកម្មភាពប្រកបដោយព្រះពលិកម្មខ្ពស់ច្រើនអគ្គនានាក្នុងឧត្តមប្រយោជន៍ជាតិក៏ដូចជូនចំពោះសុខសន្តិភាពនៃប្រជានុរាស្ត្រហើយត្រូវបានចារទុកក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជា ក្នុងសម័យស្មារតីយូរអង្វែងនៃប្រជារាស្ត្រខ្មែរគ្រប់ជំនាន់នាពេលនេះខ្ញុំម្ចាស់នាងខ្ញុំសូមគោរពយាងនិងអញ្ជើញព្រះអង្គម្ចាស់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាបងប្អូនជនរួមជាតិសូមរួមអិរិយាបថស្មឹងស្មាតគោរពព្រះបរមរាជវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋ មកក៏ជ្រៀងដែរ សូមសម្រួម មួយទី សូមអរគុណហើយក្នុងវរកាសនៃព្រះរាជពិធីបុណ្យចម្រើនព្រះជន្មសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតគម្រប់89យាងចូល90ព្រះកុសាខ្ញុំម្ចាស់នាងខ្ញុំមានកិត្តិយសសូមគោរពអញ្ជើញឯកឧត្តមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាអញ្ជើញអានសារលិខិតថ្វាយព្រះពរសូមគោរពអញ្ជើញ ខ្ញុំប្រកាសថាខ្ញុំសូមក្រាបថ្វាយបង្គំព្រះធីរានិងធីរៈគ្រប់ព្រះអង្គជាទីសក្ការៈបងប្អូនជនរួមជាតិដែលមានវត្តមាននៅទីនេះជាទីរាប់អានថ្ងៃនេះទីវាដង្ហានៃកិច្ចលើកពិសេសវិសាលនៃបរិពិធីបុណ្យចម្រើនព្រះជន្មគម្រប់89យាងចូល90ប្រសារបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជ ដៃចុកចោចាប់ ក្នុងសេរី